សូមទទួលអារម្មណ៍សប្បាយរីករាយតាមរយៈរឿងដំណើរផ្សងព្រេងរបស់នាយពាក់មីនិងនាយគ្រឿនរីករាយទស្សនាដូចតទៅ សូមជើញ 14កុម្ភៈអស់លោកអ្នកជាទីស្រឡាញ់14កុម្ភៈញាក់សាច់ដូចសัตว์សេកដេកអបសុកទៅដុកសង្សារទិញផ្កាជូនចាស់ស្ទាវចាស់ឈាមរាវមិនងាយរកខ្លាំងដូចអាកោកដូចអាចែ ពូជមន់ចែពកែជុលនិមលកំភៃយកបងធ្វើប្តីក៏បាន បងមានឡាន1ឡូសក្លោម៉ូតូ2គ្រឿងកំងផ្ទះក្បឿងមានផ្ទះប៉ិតវាមានហោណាំងផ្ទះកតាំងវាមាន3ខ្នងឲ្យតែអូនស្រឡាញ់បង4 10ខ្នងក៏បងឲ្យដែរមានស្រែ7ហាត់កាត់ឈ្មោះប្លង់រឹងមានតតឹងមានបណ្ដោយមានខ្នើយមានពុកមានបនុកច្បើងដើម3លើកដំកើងស្រីក្នុងថ្ងៃសេចក្តីស្រឡាញ់ ចឹងបានថាសបាយចិត្តរាល់ថ្ងៃប្រពន្ធស្មានេះអត់ទាន់ចេញពីបនុកច្បើងទៀតឯងអាមករ៉ាមើលឆាកហ្នឹងឯងទាន់តែរត់ឯងអើយបានទាន់សភាពការ ឪវា ហ៎ ឪវាឯងមកដែលណែលេងកំណាបតែម្នាក់ឯងអត់ចាំខ្ញុំផងទេ ឯងចេះដែរ ខ្ញុំមានកំណាបបន្តិចដែរ និយាយតិចមើលចា ចាជំរាបសួរប៉ាប៉េអ៊ីអឹមសឹមសោចែធាហៀគូកៅចឹកម៉ៅចឹកម៉ែនចឹកមនតាថនតាថាតាថេងតាថនតាប៉ុនតាពោតាសល់តាឡាតាលេងតាឡុងតាមុងតាធីតារីតារ៉ែនតាដោះតាដាំតាម៉ាំនិយាយភ្លឹបហីមិនមកខ្ទប់មាត់ យកកណាបអញមកលេង អើអើយាយអីយាយផ្លឹបចឹងហ៎ និយាយភ្លុច អូអូអូចាតាតាដោះតាដាំតាម៉ាំយាយផ្លុច សុំស្នូផ្ទះដៃមួយមកចា អើយម៉ាក់វាហើយម៉ាក់វា ចា ហ្នឹងហើយបងរវល់តែការងារថ្ងៃនេះថ្ងៃសំខាន់ណាប៉ុននៃសេចក្តីស្រឡាញ់ ចា បងមានវត្ថុអនុស្សាវរីយ៍ជូនអូនតយ អូយថ្ងៃហ្នឹងហៅអូនតយព្រោះម៉ែបងស្លេក អោកៅព្រលឹងស្ទឹងមានជ័យជីវីជីវ័នជីវិតមាសបងអើយ យ៉ាងម៉េចទៅបងស្លេក ប្តីរវល់ការងារថ្ងៃនេះបង មានតំណប់ដៃជូនអូនណាពៅណា អូយអៀនណាស់នេះចាស់ចំណាស់ហ្នឹងហើយមានតំណប់ដៃជូននេះដឹងស្អី នេះពៅ ទេបង ព្រលឹង ស្អីគេ ផ្កាកផ្លោក អឺ បងមានតែអាហ្នឹងទេណាអូនណា អូយសេចក្តីស្រឡាញ់បងឯងជូនផ្កាកប្លោក បាទស្រឡាញ់អស់ពីបេះដូងធ្វើតែធ្វើទឹកគ្រឿងចុចតម្រង់ទៅ វាជួននឹងខ្ញុំណែណែចំហុយប្រហុកផង អឺ ហ្នឹងឯង ប៉ុន្តែរាល់ថ្ងៃបបាក់ចិត្តមានកូនប្រុសពីរនាក់ហ្នឹងឲ្យវាទៅតែដឹងប្រពន្ធនៅចិត្តខាងក្នុងស្រុកវាឆ្លើយណែឆ្លើយតោណែតោណែតោ ណែតោម៉េច អូណូទេ ណូទេ ណូទេណូ ណែ ទេ ខ្ញុំក៏ពិបាកចិត្តដែរឯងអើយឥឡូវស្មើនឹងមិនទាន់ងើបពីដេកផងនេះ ឯងទៅដាស់កូនមកកុំឲ្យវាដេកតមុកពេកកូនប្រុសផង ណែកូនបើអាអឺនាងមកកូនក ូន អើអូហ្នឹងឯងបើអាវាសុភាពណាស់បាទតែដើរមកសុភាពដែរ កូន អឺ អាយ៉ាអីគេកូន អាយ៉ា ដោ អីកាដូនតាហួច អើយមិនវាបើកមើលមើល ហួចជូនអីថ្ងៃហ្នឹងកូន បាទ ថ្ងៃហ្នឹងមិនបាននឹកឃើញមិនជូនកាដូម៉ែអូអើថ្ងៃនេះទៅថ្ងៃបននៃសក្តីស្រឡាញ់គេជូនគេជូនយើងគេស្រឡាញ់យើង មែនទេម៉ែតាមពិតចិត្តស្រឡាញ់របស់កូនចំពោះពុកម៉ែតាំងពីកូនដឹងក្តីរហូតដល់កូនធំពេញរូបពេញរាងដល់កូនមានសង្សារមានប្រពន្ធកូនកូនស្រឡាញ់ពុកម៉ែរហូតស្រឡាញ់មួយជីវិត អើអើអរគុណណាស់បើកមើលម៉ាក់វា អា តែដោយសារកូនជូនពុកម៉ែថ្ងៃហ្នឹងដោយសារថ្ងៃហ្នឹងជាថ្ងៃដែលកូនឈឺចាប់បំផុត មិនចឹងកូន ដោយសារកូនចាញ់បោកគេដែលថាគេថាថ្ងៃហ្នឹងថ្ងៃបុណ្យសង្សារគាត់តែពាក្យបុណ្យសង្សារមួយម៉ាត់ធ្វើឲ្យព្រហ្មចារីកូនត្រូវគេបំផ្លាញ មើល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 កូនយើងជូនអីម៉ែវាជូនអី មើលមើលខ្ញុំវែកមើលសិនមើលមើលអីមកទេសហ្នឹង ម្ទេសហ្នឹងជូនម៉ែ អើ ឲ្យចិត្តស្រឡាញ់ម៉ែហើយនឹងកូនហើដូចម្ទេសហ្នឹង អើ អើយចុះចុះចាឪ ចានេះស្អីគេទៀតបញ្ចប់ហ្នឹង ពុក អូន អានេះប្រហុក ប្រហុក ប្រហុក អូយមិនជូនប្រហុកឪវិញកូន ឲ្យចិត្តស្រឡាញ់កូននឹងពុកស្អុយដូចប្រហុកចឹងរហូត អូយអានាងណាកូន ឲ្យតែកូនស្រឡាញ់ម៉ាក់វាយើងកុំថាអីកុំថាវ៉ាន់ថ្ងៃសេចក្តីស្រឡាញ់អ្វីក៏យើងជាអនុស្សាវរីយ៍របស់កូនយើងដែរណាអូចុះចុះចាបងទៅណា អាបងទៅណា បាទ អាបង ទៅណា អាបងនៅណា វា នៅនៅក្រោយផ្ទះម៉ែ អត់ដាក់អាបងមកផងទេកូននេះ ណែកូនឯងធំហើយណាម៉ែគិតថាកូនឯងនឹងទៅដឹងប្រពន្ធទៅដឹងអីទៅមានកូនមានចៅឲ្យយាយពកឲ្យម៉ែពក ចាំសួរយោបល់បងសិន អសួរច្បល់បងសិន បាទម៉ែ អឺអាបងអាអឺអាបង រៀបម្សៅឡើងសខ្ចីមុខអឺអឺល្អហើយកូន នេះគេហៅថាគោរពកាប់មុខ អើ កាប់មុខ អីកូនស្អីហ្នឹងកូនអឺ កូនជូនប៉ាថ្ងៃបុណ្យសង្សារ អឺ នេះបែរធ្វើចឹង ហ៎អារឿងបុនសង្សារបុនសង្សារហ្នឹងអញមួយម៉ែឲ្យអស់ស៊ីនមុនកា ឯងយ៉ាងម៉េចនឹកឃើញយ៉ាងម៉េចមកអស់ស៊ីនយ៉ាងម៉េចអស់អីតឯង ហើយចុះម៉ែឯងកូនបញ្ញាប់ឲ្យឪបែរចុះ អើ ណែកូនណាមិនថ្ងៃសង្សារអីទេសេចក្តីស្រឡាញ់ជូនម៉ាក់ជូនប៉ា អូគេបដូរឲ្យកូនបដូរមកសេចក្តីស្រឡាញ់ជូនម៉ាក់ជូនប៉ាហ្នឹងកូនណា កុំឲ្យយុវវ័យភ្លើតភ្លើងភ្លើតភ្លើងថ្ងៃហ្នឹងបូជាទាំងអស់ទាំងអីហ្នឹងបាទទេ និយាយឲ្យស្រួលមកបូជាទាំងអស់ទាំងអីទាំងអស់ ជំនាន់ឪឯងធូរហើយជំនាន់នោះហ៎ ហ៎ ឥឡូវនេះជំនាន់នេះផ្ទះសំណាក់វាស្ទះជំនាន់ឪឯងតែមនុស្សច្បើងហ្នឹងទៅនេះរហូត ឯងដល់ចឹងឯងស្អប់ហ៎ វាអភិវឌ្ឍតា លឺថាពុកនឹងម៉ែកាលស្នេហាគ្នាដំបូងលើចុងអស័យហ៎ អី អត់ទេកាលម៉ែឪយើងស្នេហាដំបូងអញដឹងហើយនៅមនុស្សច្បើងកាលហ្នឹងឪដេកអោបម៉ែ អើ ដល់ពេលបានហូបបានចុកហើយភ្លើងឆេះច្បើងរត់ចោលម៉ែ ណាណារឿងហ្នឹងឪនឹកឃើញ កាលហ្នឹងឪរត់ស្អាតអញយកមកជើងដេញតាមក្របតើបើកាលនោះអញមិនទាន់កើតទេកាលនោះហ៎ គួត ចេះតែនិយាយហួសហ្មងណា ណែ ចង់សួរម៉ែខ្ញុំចេះខ្ញុំដូចទ្រង់ឌីលើលីលើអញ្ចឹងកាលកំណើតខ្ញុំហើយពុកនឹងម៉ែសំតំណែងលើទូកហ៎ អូមែនលើទូកទេនិយាយនឹងខុសហើយកាលនឹងអញសំម្នាក់ក្នុងទឹក ម៉ែវានេះណែនិយាយលេង ចឹងបាទខ្ញុំកើតមកចេះទៅណាគេថាស្អុយម៉េះ ស្អីទេអ្នកនាងទេពមច្ឆានោះ ឥឡូវចេះ ណែកូនណាណាលេងសើចលេងសើចអាពុកគិតថាកូនឯងរកគូសកទៅឲ្យវាមែនមានមែកធៀងមានដើមតសៃក្បាលកតុយទៅ អត់ទេ ពុក លោកពុក នឹងបានចៅ ខ្ញុំមិនទាន់ចង់បានគ្រួសារខ្ញុំគិតថាខ្ញុំនៅក្មេងណាស់ខ្ញុំមិនចង់ឲ្យភាពបរិសុទ្ធខ្ញុំអស់ឥឡូវទេ និយាយទៅពុកម៉ែខ្ញុំអត់ចង់បានប្រពន្ធអ្នកភូមិហ្នឹងទេមើលទៅអ្នកភូមិហ្នឹងមានបណ្ណាស្អាតដល់ខ្ញុំផងហ្នឹង អើ ខ្ញុំចង់ដើរស្វែងរកដោយខ្លួនឯងស្រឡាញ់ដោយចិត្តខ្លួនឯង ហើយកូនឯងចឹងដែរ បាទខ្ញុំចឹងដែរខ្ញុំមកថាលាពុកលាម៉ែទៅពីអ្នកបងប្អូនដើរផ្សងព្រេងទៅនេះមានបំណងអីទៅរកញ៉ែហ្មង មានអ ទៅ នាគត កូនដាច់ចិត្តទៅរកគូសកដោយអង្គឯងអាពុកជូនពរឲ្យកូនទៅបានសម្រេចណាបានឲ្យកាក់កបគូសកហ្នឹងឲ្យសមប្រកបណា បាទ កូន សូមលោកពុកជួយកូនឲ្យកូនហាមាត់ទៅរកនារីណាឲ្យគេស្រឡាញ់កូនកូនអូសកាឡាគេតាមកូនទាំងអស់កូនថាទៅនេះគេទៅតាមកូនថាទៅនោះគេតាមកូនថាទៅអីហ្នឹងកូនឲ្យធ្វើអីធ្វើហ្នឹងដោះអីដោះហ្នឹង អើសាធុទៅណាកូន ដល់ពេលគេនាំចូលគុកចូលផ្លុក ហេអត់ចូលទេ កូន ណាទៅណាទៅហ្នឹង យើងកុំមកម្លងប្រពៃនេះបើថាត្រូវហើយនាំម៉ែឪទៅតាមផ្លូវទៅតាមច្បាប់ បាទអរគុណពុកម៉ែ ចឹងកូនអរគុណ ឥឡូវខ្ញុំលាឲ្យពុកម៉ែ អឺ និយាយលេងទេទៅនេះរករៀនមុនអាគមគាថាក៏យកមកការពារស្រី មិនអីទេកូនអីរៀនអីរៀនតែឲ្យតែផលប្រយោជន៍បំរើមនុស្សទូ ធ្វើអី ទៅ ធ្វើទៅណាប៉ុន្តែកុំភ្លេចទៅដឹងកូនគេយកមកឲ្យម៉ែឲ្យបាន តែដឹងមិនស្គាល់ហើយចាំហៅយើងទៅ អើហ្នឹងមកទៅដឹងកូនគេធ្វើម៉េចអូនទៅស្រឡាញ់គេយើងមិននាំយើងទៅដឹង អឺណាកូនណាទៅចោល បាទ ជោគជ័យតា ពុកម៉ែពុកម៉ែពេលកូនមិននៅ ថែរក្សាសុខភាពផងពុកម៉ែណា អីទេអីទេណា ដើម្បីជីវិតយើងរស់នៅបានយូរអង្វែងកុំភ្លេចផ្លៅស្រោមផងណាប៉ាម៉ែ អឺអឺ កូននេះវៃ យ៉ាងម៉េចកូន ប្រុសប្រុសឡើយទុកចិត្តប្រហែលទេម៉ែទៅណាយកប្រលប់ទៅស៊ីលីអូដែកណាម៉ែណា អឺអញមិនភ្លេចតែរឿងលីអូ ដែរ ពុកក៏អញ្ចឹងដែរទៅណាមកណាកុំបដឲ្យគាត់ពេកម៉ែទៅចងកស៊ូគាត់ណាម៉ាក់ណា អឺ ខ្ញុំលាឲ្យពុកម៉ែ ទៅចោះណាកូន ព្រះណុច ឯងអើយកូនយើងលេងសើចជាមួយយើងអាយ៉ា ឯងណាកុំភ្លេចបណ្ដាំកូនណា ឥឡូវកូនទៅហើយយើងទៅដាំបាយដាំអីក្នុងហ្នឹងមកឯងមក តាតាឯង ទះដៃឲ្យចៅមួយមហាចៅស្បែកគង់គង់តាគេអត់កាប់ទេ ហើយចុះថ្ងៃមុនមិនបានគេងពេទ្យមួយអាទិត្យ ណា ថ្ងៃមុនមិនដេកឈឺមួយអាទិត្យ អេដេកឈឺអត់មានគេកាប់ទេដោយសារមុតបន្លាទេ អញ្ចឹងថាស្បែកគង់ អើគង់តាគេអត់បាច់ ពុកប្តី ហើយ នេះមើលឥឡូវវាសាច់ ហើយ វាមិនស្អាតអត់មានពេជ្រពាក់ហើយញ៉ាំអីក៏មិនឆ្ងាញ់ទៀតដោយសារតែបែរមិនព្រមចេញប្លន់សោះ ញ៉ាំស្អីប្រពន្ធចៅសិនញ៉ាំស៊ីស៊ីទៅ បែរនិយាយមកប្រពន្ធឯងមានជីវធម៌តិចម៉ាម៉ាធ្វើឲ្យមានភាពចិត្តស្និទ្ធតិចម៉ា ហើយណាស្នាដៃស្ដាំទៅណាហើយស្នាដៃស្ដាំ បាត់អស់ហើយឥឡូវមិនដឹងជាទៅណាទៅណីទេ អូកភឹម ហើយប្រពន្ធខ្លួនឯងនេះ ហឺដៃ ជាក់ផងណាអានេះ ណាម៉ែ ឯការពារការពារម្អូនហ្នឹង អញចាំតែការពារឲ្យដល់មេហៅ អោអោអោដងអោដងការពារការពារ ណែកាកាកា អោបកាត់ទៅក្បាលពោះណា អាដំរីទឹក អីឯបងណា យេពួកឯងខ្វះផ្លូវដើរណាទៅអា ការពារការពារអូនភីម នេះមែននេះការពារមេស្រីមែននេះ ការពារមេស្រី អញ ការពារមេស្រី ឯងមកឲ្យឯងដឹង ការពារមេស្រីនេះ មែនទេអញសួរ សួរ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  ដៃឯងក៏មកម៉ែអា អាប៉ភ្លើ តែសួរអីសួរទៅ ឯងខ្វះកន្លែងឈរឯង អាខ្ញុំ អានោះមួយទៀតហេឯងដូចយល់ដុំថ្មចកត់លើចឹង ឥឡូវចេះចង់និយាយថាបងឯងមិនមេ អើ ឯខ្ញុំមិនកូនចៅ អើ មេនៅដោយមេណាមេនៅដោយមេកូនចៅនៅម្ដុំនេះនៅម្ដុំ ប្រុសឈរដោយប្រុសអានេះ អត់ប្រាឈរដោយប្រុស ស្រីឈរដោយស្រី តែធម្មតាកូនចៅគេឈរមក បង កន្លែងកូន ឥឡូវនរណាគេមេណាគេកូននេះបងបាពោះម៉ងម៉ងនេះ ហ่าឥឡូវនេះនេះមនុស្ស អើ នេះមនុស្សឈរម្ដុំ អើ មនុស្សឈរម្ដុំ លើកឈើដុំ អាស្វាឈរមុខ លើអញមេឯងណា ដឹងមេដឹងកោយផងអា មកលោកប្តីឥឡូវប្រាប់ពីកម្រងការលោកប្តី ឥឡូវឯងជួយមើលអញពីរអ្នកដីពុនអញសាំគ្នាអត់អា អត់ទេ សំ ចិត្តសមហើយ សំ អើ ហើយចំណែកខ្ញុំពីរអ្នកអនភីមិនសមអត់ អូសមសមសម អត់លើអត់សមមក អត់ ឥឡូវ សម ឯង អត់សម ឥឡូវអ៊ំឯងមើលខ្ញុំជាមួយនឹងអ៊ំស្រីមិនដែរ សូលសូលពោះហ្នឹង សមគ្នាឯងដូចជ្រូកហើយនឹងស្វាចឹង មិនដូចជ្រូកទេដូចតម្រៃ ណាឥឡូវអញនិយាយច្រើនថ្ងៃហ្នឹងយើងរៀបគម្រោងណា រោងអីរោងការគម្រោងគម្រោងការ អាការយើងពីរនាក់ អាជើងទៅវិញកង់ឡានឯងអត់នៅកង់ទេ ហើយបាយវាមិនប្រចានមេប្រពន្ធឯនេះ អេមិនប្រច័នទេឲ្យវាដឹងកូនចៅណាមេណាកោ អោអ៊ំស្រីអត់អីអោកូនចៅនឹងមិន អើយមើល ឯងនិយាយអី ចាំមើលខ្ញុំសាក់ អឺ ណែណែ អ៊ំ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  អ៊ំ អើឯងសមគ្នា អ៊ំនេះចាំមើល សមមេសមចៅអាប្រភ្លើអាចាស់ក្បាលលើឯង ហើយបាយឥឡូវអត់មានគិតពីប្រពន្ធ កូ ទេ នចៅគេណាគេស្រឡាញ់ស្និទ្ធស្នាលនេះជារឿងធម្មតាតា ធ្វើត្រូវហើយឥឡូវប្រហែលមកពីប្រច័នដោយសារឯងរៀងស្អាតទេហ៎អាចាំមើល អាតប៉ែនោះសង្ស័យលួចស្រឡាញ់អ្នកកូនចៅខ្លួនឯងហ្មង ស្អីទៀតទេនេះញយណាញយណា ចង់ ញយ ប្រឡំ ដល់ណា ឯង ណែគេឲ្យតាមីអោបឲ្យជ្រូកក៏ដែរអោបទេ អាជីអាជី ញយណា ឯងមើលដាវអញបកាត់ក្បាលមនុស្សទៀតដល់ណាឥឡូវមិនបាច់និយាយច្រើនពួកឯងរៀបចំផែនការស្ទាក់អ្នកណាក៏ដោយឲ្យតែផ្លែកមុខចូលទឹកដីរបស់យើងយើងនឹងប្លន់យកទ្រព្យសម្បត្តិ ហើយគេលោកឪអញដើរកាត់ហ្នឹងអីទៅខ្ញុំអត់ស្គាល់ ឪអញអត់មកតាមហ្នឹងអាប្រភ្លឺនេះអានេះតែស្គាល់ឪអញ អី ឥឡូវទុកឲ្យកភីមមួយដើម្បីតាក់ម៉ួយ ចា មិនមែនតាក់ម៉ួយកោជប់ទេណា តាក់មួយតាក់មួយបើតាក់ចំខ្លាយមិន ឥឡូវចេះខ្ញុំធ្វើចរិតខ្មាំង អើ ហើយនេះគេអ្នកតាក់អេតាតាក់ម៉េច1 2គេដើរមក តាក់ អាតាក់ អីគេជ្រាមជ្រុំចឹង ឈុល អីគេហ្នឹង បាយឲ្យបាយឲ្យ ហេហេ ឈិតឈិត ហេហេវាមិនដាណាតាក់ហុចធុងសាំងឲ្យគេទេ គេគ្រាន់តែសាកតា អូកាឡាសិន តោះ តែឥឡូវបកគលទូនាទីឲ្យតែគាត់ហ្មង ហើយវាមិនដែលណាគេតាក់ប្រុសធ្វើចេះចេះហ្នឹង អើ ឥឡូវសាកឥឡូវសាកខ្លួនឯង ចឹងមានកណាត់ខ្មាំងធ្វើចេះវិញ អាប្រភ្លឺ ឥឡូវឲ្យបងមីជីសាកមើលប្រទាក់បង បើ ចេះ ឯងធ្វើអញ្ចឹងរួចតែអញធ្វើចេះ អានេះអត់នៅឲ្យប៉ៅ តោះអូខេមេត្រៀម តោះ ចាត់ចេញ ឥឡូវពួកយើងទៅពួនម្ដុំ ទៅពួន អាជីអញទៅពួនមួយអាចើមអញទៅមួយពុនអញ តើបង អញខ្ញុំណាម្នាក់ឯងណោះ ចា តាក់ម៉ួយហ្នឹងហើយ ម្នាក់ម្នាក់ តាក់មួយចាខ្ញុំ អញនៅនេះ ខ្ញុំចេញ អញនៅនេះមាន តាក់ឲ្យឲ្យសញ្ញាមក ហ្នឹងអូយគេទៅបាត់អស់ណាម្នាក់ឯងខ្លាចទៀតណាធ្លាប់តែមានគ្នាស្ងាត់ណាស់នេះ ដល់ណាហើយបង វិញអូនខ្ញុំធ្វើដំណើរមកច្រើនហើយ អើលើភ្នំខ្ពស់ខ្ពស់ណាស់ តិចដំរីមកខ្លាមកទៅ អូនជាន់ជើងយូរ ណែ ភ័យធំហ่ะ ណែមនុស្សក៏ខ្លានេះ ចាក់អញអស់លេងមក អញដឹងស្អីទេដឹងតែជាន់ជើង ហេ ឯង អូពធមនុស្សទេហើយអូយវិលមក ស្អីគេ អូនហើយ វិលមកស្អី អានេះបងប្អូនឯងសោះស្គាល់ឯងកាច់កងគ្នាមកឲ្យបងឯងចំណេញលើតិចម៉ាងអានេះអញពេលហ្នឹងបាទពេលហ្នឹងតា ជំរាបសួរអ្នកនាង ចាជំរាបសួរ អីអ្នកនាង អ្នកនាងហើយអ្នកនាងទៅណាមកណាបាននៅកណ្ដាលព្រៃអញ្ចឹង នៅក្នុងព្រៃយូរហើយ ចង់សួរអ្នកនាងអ្នកនាងពូជ ចេះ មនុស្ស ចេះចេះចេះគ្រិនគ្រិនអង្គុយចុះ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  ហើយមិនហ្នឹង ពេលឯងនិយាយមួយវាបែបមកចំវាទៅពេលទីបងបែបមកចំបងមក ចា ណាខាត់តិចអូនឯងខាត់តិចអឺ អឺ និយាយមកបងបែបមកចំបងមើលហើយអូនឯងនៅណាថ្ងៃហ្នឹង ថ្ងៃនៅក្នុងព្រៃ បាទក្នុងព្រៃមែន នៅ នេះព្រៃសុតហ្មង ចូលកូនចៅចូល បងឯងទៅណាដែរ អឺ ណា ព្រៃសុតហ្មង ចាប់បានស្រេច ហេ ហេ ឲ្យតាក់ម៉ួយនាំគ្នាឈោប្រហានរៀន អូនអូនអាចាប់ស្វាចេញមើល ជំរាបសួរបង អាណាស្វា អាល្អ បង ឯង ជំរាបសួរបង ស្គាល់យើងជានោះណាទៅ ស្គាល់ទេស្គាល់ទេ ស្គាល់ហើយអាតាក់ស៊ី ចៅ កំប្លែងចឹងពួកនេះចោល អ្នកនា វិញ ង ចៅ ផែហើយចោល ហេ ចោលមែនចោលមែនចោលមែន វាមិនដែរចោលណាមានទឹកនោមផ្អែមនេះអា អីអាភ្លើ ចោលមែន ចៅហ៎ ចោល អ្នកនាង ហើយចេះនេះចោលដែរ ចោល ប្រពន្ធចៅ អូយខ្ញុំសុខស្លាប់ជាមួយចោលហើយ អើ អើ នៅឲ្យឈាម ចោល បាទចាក់មកតានេះគឺមកតាគប់ ឃើញបានឃើញបាន ស្របដៃទីតា និយាយថាមានអារម្មណ៍ខ្លាចចោលមិនតិចហ្មងហ៎ អើយតាចាស់តាតាចាស់ ស្បត់ឲ្យងាប់អានេះស្បត់ឲ្យផ្ទះបាញ់ងាប់មែនណាចោលមែនណាចោល ចោលមែនទេ ចោល បងឯងខ្លាចតិចហ្មង អញប្រាប់តែចោលអត់សូវជឿទេអា ធ្វើឲ្យកាចតិចមក ឥឡូវបើចង់ឲ្យអញជឿថាចោលឥឡូវឲ្យលូនមុខកាន់ហ្នឹងបើអញជឿចោល អញសឹកលូនអញជឿអាចោល ឥឡូវឲ្យលូន ណែអស់ចាស្អីអា អាថោ ហើយគេឲ្យលូនលូនដែរ តែបែបជាថាចោល អូចោលហើយចោលហើយចោលវាស្បត់យ៉ាងនេះឲ្យចោលហើយ ចោល ឥឡូវមិនបាននិយាយច្រើនទេឆាប់ នៅសៀប បងវាច់ឲ្យយើងទាំងអស់ ណែ បងមានអីក្នុងខ្លួនឯងដោះមកអស់មក ហើយឯងចង់ ហេមកកុំញ៉ែញ៉ៃមកចោល យើងថាយ៉ាងវាយគ្នាមួយស្មើមួយស្មើមួយស្មើអាណាងាប់ ភីមចូលភីមចូលភីមចូលភីម ទៅ ចូល អត់បញ្ហា ភីមចូលភីមចូល ធម្មតា បងមិនការពីខ្ញុំមិនការពីខ្ញុំ ចូលហើយ ស្អីស្អីទៅអញ ឥឡូវភីមឯងចាំខ្ញុំរុញមួយក្រោយខ្ញុំរុញមួយក្រោយហោះហោះឈុច គុំតោ ហេ ឯងខ្វះកន្លែងរុញហ៎ ហុញតាកកូតហើយមិនមកហុញឡើងហ្នឹងចឹង ហេចូលកម្លាំងទៀត ហើយបើគេប៉ះពុនឯងបានចឹងកុំឲ្យនៅផ្ទះមកលេងកំឡែងទេអា លើហើយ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 ចូលវិញមក ខ្ញុំមិនពុនគាត់ទេ ហួងហែងហួងហែងចឹងកុំឲ្យនៅផ្ទះទៅ ពួកឯងចូលមកណែពួកឯងចូលមកអូយ1 2 3ឈុតឈុត ប៉ះចូលហ្មង មួយ ខ្ញុំ ណាវាយមុន ខ្ញុំអត់បាយមនុស្សស្រីទេ ពីណាហ្នឹងមួយណាចូលមុន ហ៎ ខ្ញុំចូលមុនមិនតែខ្ញុំអត់បាយមនុស្សស្រីទេ ចាអត់វាយវាយងាប់ទេ ទេបាយទៅមនុស្សស្រីខ្ញុំអត់ប៉ះសោះហ្មងបើឲ្យឆាវឆាវ មកចៅ វាយមុនហ្មងទៅ ទៅឈុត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  កម្លាំងវា ឯងហុយខ្លាំងណាស់ គឺជាប់ជើងទៀតអាចមួយថ្ងៃគេជាប់ជើងរហូតចឹង ណែចូលជើងបងជើងខ្ចាយ៉ាមកឥឡូវហ្នឹង ណែវាយអត់ ហេ គេវាយវាយមួយគ្នា អញវាយហើយតែវាជាប់ជើងអញ ឲ្យលឺឡើងទៅ វាចោល 1 3ឈុត មកលឿន បងឯងតែនេះនឹងស្អីទេ ហើយចឹងណា អើយអញ ងាប់បាត់ ពុទ្ធោ ហើយមិនវាយគេងប់ខ្លួនឯងចឹង អញក្របឲ្យ អញអ្នកប៉ះ ឈួតទេចេះចេះ ឥឡូវនេះគឺឯងងាប់មួយហើយ ជើមចូល ចូលចូល អាចចូលអាចចូលអាចចូល ចូលចូល អញដឹងហើយចង់ប្រាប់មេថាពុនមេនេះនេះ ស្រីមិនវាយម្នាក់ដួលកាន់លើ ដឹងទៅ អើ គេ ប៉ាពួកគ្នាទេ ស្រី ហ៎ មិនចុះស្រីមិនបោកខ្ញុំដួលចឹងមកបោកខ្ញុំដួលមក 20រៀល អេហើយរៀនអេ អាណាមកឆ្កែ ឆ្កែ ម៉ែ មកមេមកនេះមកនេះប្រចាំបញ្ជាគុណវាត្រូវមេឯង ហើយគិតអាគិតមកអញលើកទៅឲ្យអញលើកទៅមក លើកអើ អាលើប៉ះឡើងងាប់ឡាទៅហើយ បងប្រពន្ធឯនេះ ទៅងាប់ណោ ងាប់ចង់ងាប់នេះបើគេឲ្យ4នាក់ ហេឯងទៅងាប់ណោ ណែអានោះងាប់ឡើងងាប់ឯង ប្រពន្ធនៅនេះមើលគេមក នេះប្រពន្ធមេឯងនេះទៅខ្វល់អី អាជីចូល មកពីនេះអាមួយណាក៏បានដែរមួយស្មើ អញចូលមកជ្រូកឯងនេះយើងល្បីថាឯងចូលប្រគុណទៅណាស្ដាប់ប្រគុណទៅហ្នឹងឯងពិតជាថោកទាបណាស់ ណែណែណែប្រាប់ណែណែអញវាយមួយវាហើយចាក់កន្លែងណាក៏ចាក់ទៅឬនៅហាមចាក់ពុះធ្លាយមកងាប់អស់គ្នានោះ អានេះបកាច់ទៅងាប់នឹងទៀត ហើយប្រទេសបងឯងហ្នឹងហ៎ តែវាងាប់ឆ្ងាយ នេះអានោះងាប់ចេះកលឡា អើងាប់នឹងទៅឯងថៃ ចូលមក បងឥឡូវយើងអស់គ្នាណា ឯងបាយជាមួយនឹងអញ កម្លាំងវាអាជី ហើយវាយងាប់ អូយសាហាវណាស់សាហាវណាស់ មើលក្បាល ស្នៀតអីគេក៏សាហាវម្លេះអូយស្នៀតគេក៏សាហាវម្លេះលោក កាណាចប់ អាជី វិលមុខហ៎ អូអញវិលមុខហ่ะអញឈប់ហ่ะ ហ៎ អញឈប់ហ่ะ មកទៅមកចុះ ហើយវាយមក វាយហើយ ហើយខ្លាំងបោះអាវុធចោល អើ អាកំសាអើមកវាយមក អញវាយមែនណា វាយមក អាជីកម្លាំងវា អញអោយឲ្យវាយកូនប្រុសដើមទ្រូង5ហាត់ណាម៉ាត់ណាម៉ាត់នឹក អើ 1 2 3 4ចូលជីចូល រ៉េបរ៉េបជីរ៉េប តាបារីចាចា អូយងាប់អើដៃឲ្យធ្ងន់ណា មកបត់ អើយអញអោយ អាជី ងាប់ អាជីហេអាជីងាប់ លើកលែងរួចហីខ្លួនប៉ុណ្្នឹងឡើងមកជួយពមៀល អាងាប់ឡើងឡើង ទាញទាញទាញចេញមក អានេះឯងឡើងជាតិស្ករឡើងប្រឹងទាញអានេះ អានេះទៀនទៅឯសក់វាហើយនៅហ្នឹងចាហើយ បងឥឡូវដល់វេនមួយថ្ងៃហី អូន ណែឯងឲ្យក្របចា អត់ទេ ឯងវាប្រយ័ត្នអានេះរបបគេសោះហ្នឹង អូនចូល អត់ទេអញចូលមុន អីប្រពន្ធវាយមុនแล้ว អត់ទេអត់មានផ្ទៃពោះចូលមុន អើចប់ពួកឯងកុំវេទនារឿងងាប់ឡើងមក ចិត្តចិត្ត ហើយចាឯងទេកៃប្រពន្ធឯងទេប្រពន្ធឯង ចិត្តងាប់ឯងទាញទៀត អញដឹងពលអញឯងនៅរស់ណែអាណិតគ្នាអ្នកងាប់ឯង ណិតអីដល់ម្លឹងទេ ឲ្យងាប់ស្រួលផងអានេះទៅទៀតអើយអញមើលទៅមិនរួចទេក៏មកងាប់នេះមកមកយើងនឹងសងសឹកជូនកូនចៅរបស់យើង អូនចូល អញតាមក្របមហោបែរហូតអីវើអញតាមក្របមហោបែរហូតចូលមក ចូលទៅលឿនអានេះគេ ហេអានេះអត់ខ្លាចខ្មោចទេអើយហេ ចិត្តងាប់ឯនៅទៀង ហើយលើហើយលើហើយលើហើយ អញមិនដែលឃើញខ្មោចគាត់ លើ អំឡឹង ជីមលើ អំឡឹងទេ ជីមលើហើយ អញអស់បានសម្រាប់ចោលហើយ នេះលើអស់បានសម្រាប់ចោលគេឲ្យចោលអើយគេអោពុនពេញវិញអស់ ឥឡូវចូលទៅ អូវាទៅឯង ទៅ ចោលវិញហី ចូលឲ្យគេសម្លាប់ហ្មងហ៎ អូនចូល អត់ទេ យើងមិនឲ្យឯងសម្លាប់ងាយទេអូយអាជីអេមអញងាប់ឡើយហ្នឹងងាយ បងណែអេ អូនសងសឹកឲ្យប្តី បងបងលើកឡើង ហីស្រស់នេះចង់ថាអញចេះមិនហ៎ហេបងឯងញ៉ៃញ៉ៃមកនេះ មើលក្បាលពោះហ៎ ទេសៀប អូបងសំមួយទៀតបងម្លាប់អស់បង បងខ្លាញ់ណា បង បង បងមកជួយខ្ញុំផង សំមួយទៀតមិនម្លាប់អស់ទៅទុកទៅអីបង្ហើយហ្មងទៅ អត់ទេអត់ទេមិនសម្លាប់ខ្ញុំស្លាប់ខ្លួនឯងហ្មងអញ្ចឹង អត់ទេមុននឹងងាប់អញបានមកខ្សើអីដែរ ហេ អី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 ហេយ៉ាអាទៅដល់បាក់ផុតបាក់អេក្បាលគាត់អេ ទៅបង អេក្បាលគាត់ បងតោះបង ក្បាលគាត់អេ ចោលដឹងខ្លួនវិញឡើយវាដឹងខ្លួនវិញឡើយតោះអត់ទៅហ៎បង នេះយកក្បាលទៅមុននឹងទៅក្បាលខាត់ អូយ អើយអូយប្រពន្ធសម្លាញ់ ហើយមិនគេនោះឡើងវិញស្អីគេ អាឆ្លើយឡាពន្ធអញ ត្រៀមមកអូយម្ចាស់បង អីគេម្ចាស់អូន មិនដឹងចលេងស្អីទៅនេះ ខាងចិត្តណាស់ខាងចិត្តណាស់រកប្តីមិនបាន កំមត់ម្ចាស់បង មានរឿងអ្វីមានរឿងអ្វី គឺថាអូនឃើញម្ចាស់ស្ដាយអូនមកបាញ់កំមត់នៅស្ងៀមមកធ្វើដុំថ្ម អឺអឺ ដុំថ្មហ៎ អីអាចារ្យណាគេក្នុងទទួលនេះលោកពីណាគេនឹងអី ជ្រៀង ក្រក់ក្រក់យ៉ាងហ្នឹងណែតែកាត់សក់ចេញចោលអាបកាច់កាត់សក់ចេញអានេះឯងដើរបលិសផាកងាប់លើយ អេ បាទ នេះជាបទចេះសេះសរបស់អូន អត់ទេខ្ញុំជិះម៉ូតូដប់មកតើ គឺបងនេះហើយ បាទ ដែលដកជាប់ក្នុងចិត្តអូនជារៀងរហូតមកតើបងនឹងទេ អត់ទេ អ่ะគូព្រេងច្បាស់កន្លែង ទៅងាប់ឲ្យឆ្លាស់តើ តែគេញ៉ែគ្នាសិនមើលចេះដឹងហ៎តើបងនឹងទេពេលអូននៅក្បែរបងអូនពិតជាមានក្តីសុខណាស់ អត់ទេទៅចេញពីគុកថ្ងៃមុន អូនមានរឿងចង់ប្រាប់បង ប្រាប់អី បងបែរក្នុងសិនទៅ ហឹម គុំទៅណាឆ្ងាយពីអូន អត់ជឿ ហ្នឹង អត់ជឿ ហើយ អត់ជឿអត់ជឿអត់ជឿ ហ្នឹងហើយអាតង្វើហ្នឹងហើយខ្ញុំជាប់គុកពេញមួយខែហើយចេញទៅ អូ ហេអ្នកនាង ថាអូនមែនបង អត់ទេទៅងាប់ឡើងងាប់ទៅឈប់ឈប់ឈប់ ហើយធ្វើអី ខ្ញុំស្រឡាញ់ណាស់អ្នកណាផ្ទះកំភ្លៀងខ្ញុំ ហើយ កម្លាំង អត់ទេថ្ងៃហ្នឹងណាអ្នកណាគេឲ្យផ្កាគេថើប អត់ដែរណែក្នុងរឿងហ្នឹងមានថាដែរហ៎ អត់ថើបទេចុះ Everybody say well well. ងង ម្ចាស់បង Everybody say well well. ខ្ញុំភ្លេចខ្ញុំមានផ្កាជូនអ្នកនាងដែរ ហេតុអីក៏ជូនផ្កាតែម្ចាស់ប្អូនខ្ញុំ ខ្ញុំជូនខ្ញុំមានផ្កាដែរតា អាណាផ្កាខ្ញុំយេមិនមែនបានតែមួយទេ ងាប់បានតែពីរនាក់ចោលឲ្យខ្ញុំអញ្ចឹងងាប់ហើយ អរគុណហើយសម្រាប់ថ្ងៃនេះ អឺយកទៅទូរែកទៅទូរែកទៅ ផ្កានេះខ្ញុំជូនថ្ងៃដែលអ្នកនាងស្លាប់ទេ បិសាចិត្តដាច់ពូជងាប់អីហ្នឹង ហើយពូជត14នាក់ហ្នឹងពូជឲ្យបដាបដាសាយងាប់ទៀតបានឯណាបន្តពូជចឹងហ៎ មិនងាប់ថ្ងៃហ្នឹងទេស្អែកចាំងាប់ក៏បានដែរ អាដែរបងស្រីបងស្រីហើយគេគេដាក់បដាសាបងចាំបងស្រីមកទៅបងស្រីហើយគេដាក់បដាសាបងចាំបងស្រី ម្ចាស់បង អឺទៅរកប្រុសណាបានរក បិសាយើងគ្មានលូទេម្ចាស់បងមិញហ្នឹងម្ចាស់បងហូបសម្រាមមែនទេអូយរកស៊ីសែនសិនខ្ញុំ ម្ចាស់បងទៅដើររកបើជើងកែនៅសិនត្រីទៅបានមិនស្អុយមាត់ពេក ហើយម្នាក់ញើមិនតែងខ្លួនដូចព្រាយធ្មប់អសូរកាយ ចាណាគេយកដៅចោលទៅពីហ្នឹង ឥឡូវខ្ញុំចង់និយាយថាចេះឥឡូវមកជុំគ្នាបិសាចហ្នឹងមកនេះ អឺខ្ញុំសុំនិយាយរឿងមួយណា និយាយមក បិសាចយើងចិត្តដាច់ពូជហើយ ចា ហើយប្រុសមានតែខ្ញុំមួយទេឥឡូវខ្ញុំចងកស៊ូដាច់បាត់ហើយ បងឯងវាធ្វើអីវាអត់កើតនេះធ្វើអីអត់កើតទេបានអត់មានកូនអត់មានអីនេះ ខ្ញុំប្រាប់ប្រមាណដងហើយថាកុំខ្វះរបស់ញ៉ាំតែញ៉ាំអីចម្នាក់ហ្នឹងសំណាងមិនចេះខ្ជិប8តង់ដូចខ្ញុំ ឥឡូវមកបងសម្រាប់ថាម៉េច ណែឥឡូវថាបើថាដាច់បាត់ហើយយកកៅ502តទៅមិនដែរ អត់កើតទេ នេះមើលទៅសម្បត្តិនិមិត្តរបស់រស់រវើកនេះ ហេខ្ញុំមានកម្រងមួយហ៎ កម្រងអ្វីដែរបង ទៅតាមផ្លូវឈរចាប់ប្រុស អូចាប់មិនកើតបិសាចមួយមនុស្សលោកហ៎ ណែថ្ងៃមុនណាបងឈរតា មិនឈរទៅមិន ឈរបយដៃដាក់ប្រុសហ៎ ហ៎ ឈរទៅធម្មតាពេលយើងខូចឡាននេះគេឈរដាក់បកដៃដែរអេបងខូចឡាននេះបងជួយផង ហើយគេមកអត់គេមកអត់គេមកអត់ កុងតឺន័រ អឹង កិនបណ្ដោយ នង ឥឡូវរោគចិត្តដល់ឥឡូវ ឆ្ងល់ឲ្យពុយបិសាចនឹងសោចរហូតហ្មងមិនចឹង អត់ដឹង គេថាពូឈួតវាអញ្ចឹងហើយ ថ្ងៃមុនដួលបោកក្បាលធ្លាក់ពីលើកម្មចដៅ52កម្ម ងើយរហូត បែកក្បាល ឥឡូវម៉ែគិតមិននេះនៅក្នុងវិមានបិសាចយើងណាផ្សារទំនើប City Mall ក្លឹបក៏មានកន្លែងកំសាន្តក្មេងចាស់កន្លែងហែទឹក មែនអាគារខ្ពស់ពោះយើងក៏មានហើយផ្លូវថ្នល់ល្អល្អយើងក៏មាន ព្រៃព្រឹក្សាលតាវទឹកជ្រោះទឹកអីតែយើងខ្វះតែប្រុសតែមែនទេបង ដល់ខ្ញុំមិនប្រុស ប្រុសកដាមាត់ហ្នឹងហ៎ បងគឺជាប្រុសចង់200ឆ្នាំហើយបងគ្មានកើតបុតឲ្យខ្ញុំមួយ ខ្ញុំអត់ដាច់ចម្រោះទេ ស៊ីយ៉ាងម៉េចទៅ កម្លាំងនៅមាន កម្លាំងនៅមានហ៎មើលសាក់ original មួយសិនមើល អត់កើតទេ Original យេ Original ដំរីហើយ តែឥឡូវ គឺគ្រាប់បានជាតិលូទៅស្អុយដែរ ចាប់ប្រុសយកហ្មងហីទៅចាប់ តែបាច់និយាយច្រើនដែរចាប់ប្រុសតែម្ដងមក ចាប់ប្រុស អេចាប់ទេមកពូនចាប់ឆ្លាញ់នេះ អូខេ ចាប់ប្រុសធ្វើអីទៅហ៎បងស្រី ទៅមក បងយើងដើរពីព្រៃមួយចូលព្រៃមួយមានអារម្មណ៍ដូចឡាអត់ដែលមិនទេបង 我当西皇，但是个当火西西，我当西当我西我西啊。 អីហ៎ អូនអស់កម្លាំងទេអូនអូនអញគេងទៅអូនបងជ្រឿមកពេលអូនឯងស្ដាប់ណាអូនណា ហេវដេកណា ប្រុសនេះចេះចិនទៀតណា អូនគេងទៅអូនគេលើផ្លូវបងមកបងជ្រឿ ម្ចាស់អូនយើងមកដល់ត្រឡោកបែកឯអូន ម្ចាស់បងឲ្យគេដេកសិនទៅ ហ៎រកអស់ប្រទេសគ្រាប់បែកអូយគូព្រៃច្បាស់កន្លែង ណែណែដល់នេះជានរណាហ្នឹង អ่ะ ពូពួកឯងនឹងប្រុសមែន ណាគេមកដូចផ្ទះបាញ់ហ៎ ប្រុសទេ យើងជាប្រុសទាំងពីរ អើត្រូវឯងប្រុស ម្ចាស់បងស្អាតតាតោះតែមកឆែបន្តិច ឯងជានរណាសល់ស្បែកអញ្ចឹងនេះ យើងគឺជា ម្ចាស់បងគេថាខ្ញុំសល់ស្បែកហើយ ណែក៏ប្រាប់ឈ្មោះពិតក៏ប្រាប់ឈ្មោះពិតចានេះខ្ញុំ Beyonce នេះ Jennifer Lopez នេះ Lady Gaga នោះអាម៉ូក តើឯងមកជួបយើងមានកាអី អត់ដឹងទេ អឺ នាង អឺអឺ យើងសម្រាប់ចោលហ៎ ណែហេតុអីក៏លោកចង់សម្រាប់ស្រីអញ្ចឹង ស្រីមិនស្រីប្រុសមិនប្រុសដឹងណាខ្លួនដឹងណាគូត ចំថាណាគេអាមើលសង្ស័យថាអញ អើថាឲ្យបែន បង បែនបង នេះបងអូកាឡាចង់ស៊ីខ្ញុំហើយបង អើយបានមកណាស់ម្ចាស់មក ណែផ្ដេសផ្ដាស់មុននឹងស៊ីប្អូនយើងស៊ីយើងសិនទៅ អត់ទេបងមិនស៊ីខ្ញុំ អេឆ្លងកាត់បងមកនេះអញបាត់ពិសោធន៍ច្រើននេះហែង ចែកគ្នាសិ ម្នាក់នេះកាន់ផ្សេងមាត់បងអូនជ្រុះបានទេបង ទៅរកកន្លែងងាប់ទៅ អឺអ្នកនាង ថយចេញយើងស្រាប់ចោលហ៎ ចៅណា សាអូនឯណាវិញបងអូនមានស្នេហ៍ណា នាងខ្ញុំ មកនៅក្តារព្រៃចឹង វ៉ាវ កូនចៅម៉ែខ្ញុំ ណា នាងខ្ញុំកូនចៅម៉ែខ្ញុំ មកច្រើនទេយើងសម្រាប់ឲ្យចោល អេម្ចាស់បងអេម្ចាស់បងម្ចាស់បង ចូលកុំខ្លាចរលេចចូលចូល អេអេអេអត់តស្លាប់ផង ហេងាប់ទៅទួនៅច្រើនដល់ងាប់ទៅងាប់ទៅទួនៅច្រើន បង សួរចំការបានងាប់ ចាក់ខ្ញុំបង អីងាប់មួយមួយងាប់មួយ បាទ យកប្រាប់ចំណុកខ្សោយចុះអញត្រូវចាក់សក់របស់យើងទើបយើងស្លាប់ បងជួយចាក់នឹងខ្ញុំចង់ងាប់ណា ធាក់មែនតើឈឺណា មក ចូលជីជីចូល បង កុំខ្លាចជីជីចូល សម្រាប់នាងអីបងនាងស្អាតចឹង វាមិនមែនជាមនុស្សទេវាជាបិសាច បិសាចណា ចូលអូនចូលអូនកុំខ្លាចអូនចូល មិនដូចអូនអូនឯងចាញ់បោកវាហើយវាប្រែកាឡាស្អាតទេ បិសាច ហើយចាញ់ឥឡូវចាត់ដល់មនុស្សឬបិសាចយើងពិសោធន៍ឲ្យមើលអូបិសាចអូនបិសាចទេបិសាចទេបិសាចទេ បិសាចមែនណា អូនក៏បិសាចដែរអូនក៏បិសាច ងាប់ ដែរ ទៅងាប់ទៅងាប់ទៅ មិនតបានស្អាតងាប់ ហេអត់ទាន់សាកងាប់បាច់ ងាប់ អត់ទាន់ងាប់ទេអត់ទាន់ងាប់ទេ អ្នកនាងងើបមកខ្ញុំសុំសាកត បាទ បាន អត់ទេ អត់ទេ អត់ទេក៏ទាន់ងាប់ទេ ហើយតួបិសាចមួយនេះក៏ចំណេញដែរនេះ កុំលុយនេះមកអោមកអាងាប់ មិនដែរ ហេមិនតដឹងទេមិនតដឹងផង ណែសាកសពយើងឯងមិនបន្លំហេតុអីក៏បន្លំសាកសព អើយងាប់ងាប់ទៅ ម្ចាស់បងតែពីរគេងាប់ហើយនៅតែអូនទេបង ជួយតតជួយបាទត តើអូនទៅទៀតយើងមិនអាចនៅបានទេបិសាចច្រើនណាអូន ម៉ែទៅងាប់នៅក្នុងឆាកងាប់ក្នុងឆាក បងស្រី ម្ចាស់បង យើងស្លាប់ទីនេះគ្មានអ្នកកប់យើងទេ អៀវខ្ញុំផងអៀវខ្ញុំផង មកតោងកតុយ3នាក់មកអូនតោងកតុយ3នាក់ អាម៉ាត បាយចិត្តតា និយាយមិនសប្បាយចិត្តមិន ឯងមួយថ្ងៃមួយថ្ងៃ ប៉ុណ្ណាណី ឯងដឹងឯងបាយចិត្តរឿងអីអត់ my friend ហើយ my friend ឯងបាក់ចិត្តរឿងអី នៅជាមួយស្អែកត្រាញ់គាត់ឲ្យញ៉ាំតែបកងសាច់អាំង សាច់អាំង oyster oyster បាក់ចិត្តមកឥឡូវឯងឡើងជាអាស៊ីតហើយ ចាំមកឃើញដៃប៉ើកមួយថ្ងៃហី ពិសាគ្រឿងស្រវឹងផាក40000អូខុសមួយរយៈនេះ Candy Crush download ត្រូវការ website ល្អល្អទៀតអូឡយហ៎ លោកអាម៉ាតលោកសុំសួរមួយ នឹកហ្នឹងហ៎ និយាយថាកោះគឺបាញ់ហ៎កោះ បាទ កោះគឺមានបាញ់ហ៎ អូខូចទូរស័ព្ទមក ខ្ញុំខំសំពងអត់អនឡាញតែបន្តិចគឺបាញ់ខ្ទេច ថ្ងៃមុនបាញ់ឯងឡើងណែលហៃលហុយអស់លេង អូ តាន់មាត់ផង អើឥឡូវជុំនិយាយត្រៀមខ្លួនទៅទៀតស្ដេចក្រែងនឹងយើងមក អញ្ជើញមក អញ្ជើញមកហើយ យ៉ា ហើយមកទាំងគូទាំងសងទាំងគ្រួសារតែមកអើស្ដេចក្រែងយើងមកហើយ ហេ ហេខាងនោះខាងនោះ ធ្វើដូចមែនតែន ម្ចាស់ស្រី របូតបិជើងឲ្យជួយតិចមក ឆាប់របូតបិជើងឲ្យលោកប្តីជួយ ឆាប់ឆាប់ឆាប់ពួកហ្នឹងអែបអបទេអែបអបទេ នេះ ច្រឹកអត់ល្អ អេកុំកុំចេះអញប្តី លោកប្តីមើលមកស្មៃ អត់ទេលោកម្ចាស់លោកម្ចាស់គួរតែនៅឆ្ងាយបន្តិច យើងគាត់អី ខ្ញុំគឺជាមហាថ្លៃ លោកប្តីថ្ងៃហ្នឹងភ្លេងគេអមអាពាហ៍ពិពាហ៍យើងឲ្យលោកប្តី ណែហេតុអីបានជាប្រពន្ធសម្លាញ់មិនសូវញញឹមសោះអញ្ចឹង លោកប្តីគិតមើលដើរតាំងពីណាពីណីមកដើររហូតដល់របូតបិជើងអស់ អូនកុំកិច្ចពីប្តីខ្លាំងពេកមើល ហើយថៃអូយអៀនណាកុំធ្វើអញ្ចឹងមកលោកប្តីកុំលេងអោបចកេះអញ្ចឹងមើល និយាយគ្រាន់ថាប្រាប់ខ្ញុំក្នុងមួយហ្នឹងឲ្យមកគោរពអីអត់តបានគោរពផង ឥឡូវគោរពសិន សូមគោរព សូមគោរពដាច់ត្រាញ់រួមជាមួយនឹង មិនអង្គុយចុះ ធ្វើអោនទៀតហើយ អោនចុះ សងគ្នាអត់មានឲ្យអោនផង អឥឡូវអោន គេតាអង្គុយចុះទៅ ហ្នឹងហើយ អើនោះស្ងៀមកុំនិយាយអូនណ ខឹងហើយ តើអូនមានរឿងអ្វី ប្រកាសជាមានរឿងមិនសប្បាយចិត្ត អាណាប្តីកាន់បានទេវ៉េ កុំដើរតាមធុញណា សាំប្តី អូនមានរឿងអីបានជាអូនមិនសប្បាយចិត្តសោះបែបនេះ ឥឡូវលោកប្តីគិតមើលយើងរស់នៅជាមួយគ្នាមកជាយូរឆ្នាំហើយមានកូនស្រីដល់ទៅ3នាក់សម្រស់ស្រស់សោភា ត្រូវ ប៉ុន្តែលោកប្តីត្រូវគិតថាធ្វើមិនម៉េចឲ្យភរិយាសំណប់ចិត្តលោកប្តីសប្បាយចិត្ត មាសពេជ្រកែវកងពីទូសូរកាយមានខ្វះតើអូនចង់បានអីទៀត មែនហើយចង់បានអី ពួកឯងទាំងអស់គ្នាគិតមើលទៅ គិតមើលទៅ នេះលោកមហាស្លឹកលោកចាប់ចាត់ចែងឲ្យប្រពន្ធរបស់យើងសប្បាយចិត្តភ្លាម អូធ្វើសរសៃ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 អូឈឺស្រឡា ស្អីហ្នឹងដើរធ្វើដើរមកអត់ឈប់ នេះលឺហេលឺហើយអញប្តីណែបានប៉ះដល់ហ្នឹងឯណា ណែប្តី ចង់ឲ្យទៅធ្វើសរសៃ អញប្តីមកកាន់អាដៃឯណា ឥឡូវចេះតាអញ្ចឹងតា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 ដើម្បីស្រឡាញ់ អូនមិនស្រួលខ្លួនមែនទេ អត់មែនទេ អូបំពេញកតាបកិច្ចយើងហើយ អត់ទេអត់មែនទេ ពៀនមិនអានេះប្តីបានបាន បាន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  ចេះចេះ ឥឡូវលោកប្តីគិតមើលទៅថាតើលោកប្តីត្រូវធ្វើម៉េចឲ្យខ្ញុំសប្បាយចិត្ត អាម៉ាទាំងឡាយ មានពីរនាក់ ពីរ ឲ្យតែពីរទាំងឡាយ ហ្នឹង ឯងមានអីឲ្យប្រពន្ធយើងសប្បាយចិត្តទេ ឲ្យ ណាទៅបើប្តីអត់ទឹកដឹងផង ហើយឲ្យពីរនាក់ខ្ញុំធ្វើអី បងក៏ ធ្វើអីក៏បានឲ្យសប្បាយចិត្តលោកប្តីគិតតិចមើលកម្លេះលោកប្តីនៅណា តិចយើងត្រូវរកប្តីឲ្យកូនរបស់លោកលោកឲ្យខ្លាញ់ទេអី មិនមែនទេដោយសារយើងមានកូន3នាក់ហើយណាមួយបងមិនសូវបានគៀកកោជាមួយអូនបានជាអូនមិនសប្បាយចិត្តមែនទេ មែនចឹងទេ បន្លំមក បន្លំហើយនេះអូយថ្ងៃហ្នឹងខាតច្រើនណាស់គេមានគេស្មាគេ អូន ពីរនាក់ ដីពុនឯងសោះ មានទេពេលសមអត់មានអញ្ចឹងផង ទេថើបមកសើតមើលអូយអត់ម៉េចពួកអាម៉ាត់បាត់ភ្នែកអញថើបដីពុនអញ ហឹប ចាញ់អស់ពេលសមមានមកកាន់ស្មា មិនទេអូននេះ អូនគឺអូន អូ ជួននេះ ជួនណា ឥឡូវចេះលោកប្តីរកវិធីអីផ្សេងអាការថើបហ្នឹងដែលហ្នឹង ដែលបានប៉ះផងទុកចិត្តអស់ហើយអស់ទៅថ្ងៃហ្នឹងហើយ ដែលលោកប្តីអី ដែលណាដែលបានតិចទេថើបតែដៃក៏យកដែរ ចាលោកប្តីប៉ះដៃទៅខ្មាស់គេព្រោះអីមានបងប្អូនយើងនៅមុខច្រើន កូនឌីសិនជុះជុះ ហើយស្អិតម៉ែកាន់ហើយស្អិតខ្លាំង ជន់បានថើបផង ហើយម៉េចហើយអូយ ញ័រញហូតហ្មង ហើយញ័រ មែនចាស់ឯណា អើយញ័រមែន នៅកើតដែរទេណាអូន អូចាស់អូញ័រ លោកអាណាប៉ិនអូននេះងាយហាត់មាត់អញមើលអានេះជាតិណាជាតិណា មាត់ធំក្លិនខ្ញងខ្ញង ខ្ញងកូនអញ ខ្ញង អើឯណាកូនរបស់យើង អមកល្មមអបនេះដើម្បី អកូនស្រី អាខាទឹកបាមី ចាកូនស្រីម្ដាយ ដេឌីខ្ញុំជួកវលអាកូនពូ ហើយអាម៉េចនេះចេញមកដូចគោជន់នេះ ទេអាខាទឹកនំស្លីអីមីចាយយករបស់កូនអាលេងហី ហី ពុកឲ្យពុក នំគេស្លីអ លោកពុកណាម៉ែកូនសុំទិញបាយជើងមកគូពាក់មកមាន អត់ទេ បាយជើងពាក់ ចេះកូនស្រីម្ដាយចង់បិទបាំងកូនបន្តិចណាអត់ទេ អេហិចមកបើ កូនមើលម្ដាយរៀងស្លីមកូនដល់3ឯម្ដាយរៀងស្លីមឲ្យកូនឯងបញ្ចេញឲ្យបញ្ចេញយ៉ាងនេះបើសិនជាភេទវាមិនអី ណែណែអូកុំកុំអេកុំចាំឲ្យអ្នកបាត់វិញកូន លោកពុក អត់អីឲ្យបាត់ឲ្យ ហា នេះ បង មកស្លាក់ កូនចង់ជិះកបី បាត់ទៀតឯងចាប់លៃរកខោទឹកនោមមកកូនយើងភ្លាមណែពួកម៉ាត់ អត់មានខោទឹកនោមមិនសល់តែសកៃដងបុក ក៏បានដែរណែម៉ាត់ បាត់ទៀត កូនយើងចង់ជិះដំរី ជិះដំរី អា ដំរី អាម៉ាត់ជាមួយម្នេះ អត់ អាម៉ាត់ អីហ្នឹង អោនៅ ម្នេះ ចង់កម៉ៃចង់ជី ឥឡូវអោនអោនបុកលើ ម្នេះ អោនៅកូនអញ ឥឡូវកូនមួយណា ទៅក្រោយ កូនមួយណាចង់ជិះដំរីកូនទៅមែនទេ ជិះ អ អោណែ អត់ទៅជីមក អញមកថ្មោងឡូវអោនោះ អូយមិនចាយលើជីចង់អូនអៀនណានេះ ដូចនិយាយតាមត្រង់ពេលសមដូចអត់មានឲ្យជិះចឹងទេ ជី លេងទៅ ជី អត់ទេបើ តើកូនជិះកូន ទេពុកនេះបានតម្រៃ អើបាន គ្រប់ឋានៈផងគ្រប់ឋានៈផងមហាថ្លៃឯវិជាលើណាបានណាគួយចុះមកគួយចុះមកគួយចុះមក ចាយឡើងមុន អាមិនចែឡើងមុន កូន ចាយឡើងមុន តើបកូនជិះដំរី តាកូនទៅ តួ ឡើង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 ទាំង3ឡើងទាំង3ឡើងឡើងឡើងអេ ចឹងតោះ មកដំរីអេបាក់ជើងកូនអញបាក់ជើងកូនអញអេអេ អូងាប់តម្រៃបាន តោះមកជីហងតម្រៃដួលណាណាតម្រៃទៅណាបាត់ហើយតម្រៃតម្រៃ ណែ ញងញងញង ពុកអាពុក ឈប់បងញ៉ាំត្រង់មែនណាអនឯងផំស្អុយមែនតើណាអឺវិលមុខហ្មង ពុកនៅនគរយើងណាស្អីក៏គ្មានមើលស្អីក៏គ្មានលេងកូនណាតាំងពីធំដល់ក្តីដល់ប៉ុណ្ណាដែលបានសុបាយម្ដងឯងធុញណាស់កូនធុញ ហើយចុះកូនលេងមួយអាម៉ាត់ទាំងអស់ហ្នឹងហើយតើ លេងរាល់ថ្ងៃគាត់មិនដែលលេង អូ កូន លេងឡើងតួអី គាត់មិនដែលលេងកូនទេកូនលេងគាត់រហូត ឥឡូវកូនចង់បានអី កូនចង់ទៅលេងនៅក្រៅទៅលេងទៅមើលគោយើងទៅមើលស្រូវយើង ឥឡូវទៅក៏ទៅចង់ម៉ែកូន តោះឥឡូវខ្ញុំជូនអ្នកនាងតូចទៅហ្មង ទៅអ្នកមួយទៅ ឲ្យទៅចុះ ពុកអស់លេងហើយអ្នកសាសាទៅអស់ហើយពុកអ្នកសា ទៅ អត់ទៅមកពេលហ្នឹងឯងអត់ទេកូនអត់ទៅឯង អឺអូអឺឃើញទេសបាយទេឯងណែឥឡូវកូននេះ3គ្នាទៅអស់ហើយ ចា ដល់វេនខ្ញុំ3អូនដងហើយ មិនទៅ ពោហ្មងហើយ អូមិនប៉ខ្ញុំដើរខ្លួនឯងបានហើយមិនចឹងដឹងស្អីកូន3នាក់នៅចង់3ទៀតទៅហើយ អមម៉ាម៉ាម៉ាអើយយូរណាស់ឡើងដើមហ្មងតាសាំអីសាំអើយគោបានិយាយពីថាតាំងពីខ្លាយជាគោបាមកនិយាយពីញីស្រីបានគេដឹកឲ្យដល់កន្លែងបើមិនសូវបានអា original ទេច្រើនអាមកទឹកបើជាទ្រាំលេបទៅមិនដល់ពេលគោដល់ពេលយើងអត់បានសម្រាប់បាត់អីសោះងុយដេកងុយអីអត់បានដេកបែអីសោះប៉ិនខ្លួនអត់ស្គមវាស្គមមិនដាតនេះវិញ ម៉ម៉ែម៉ាំម៉ាំ យី ដើរមកយូរពេកហើយ ហើយមិនវា ដើរមក អាដើរមកចាប់ដល់ ដើរបដើខឹងបដើស្រែកម៉ែម៉ាំមែនតែខឹងនេះដែរមើល ខឹងអីអា ខឹងមនុស្សនិយាយមិនពិត មិនបាននិយាយមិនពិត ខឹងមកឲ្យខឹងមែនតើគិតមើល និយាយរឿងអីបានមិនពិត មនុស្សចាញ់គោនិយាយពិតជាង ម៉េចឲ្យខឹងម៉េច គោបើឋានដាតកន្លែងណាគឺកន្លែងហ្នឹងហើយ អើ តែបើមនុស្សវិញដាតហើយនៅមានឧបត្ថម្ភកម្មវិធីបន្តបន្ទាប់ទៀតនេះ អូចឹងហើយមនុស្សអូអញក៏តូចចិត្តអញប្រាប់ឯង ខឹងកន្លែងហ្នឹងហ្មង ខឹងអញតូចចិត្តនឹងព្រំលិខិតហ្មង ខូចចិត្តរឿងអី ឯគិតមើលមនុស្សយើងឆ្កែយូរប៉ិនគោយើងតាមផ្លែទេ អូរឿងហ្នឹងហី អើ អូអានេះជាច្បាប់ធម្មជាតិតែអញនិយាយរឿងគោ តើបែស៊ីស្មៅ ហេវហី នេះ អូណៃ អូសៅអានេះសៅខ្ចីអា សៅខ្ចី ជួបគ្នាខ្ញុំក៏ក្រមុំ ខ្ញុំចិត្តក្រមុំ ជួបគ្នាពួកអូនអូនមិនធ្វើអញ្ចឹងបងអូនធ្វើអញ្ចឹងដឹងប្រាប់បិតាយើងអាប់អោនកិត្តិយសប៉ុណ្ណាទេយើងគឺជាស្រីខ្មែរយើងមិនគួរធ្វើអញ្ចឹងទេយើងជាស្រីណា សុំទោសចៃ អើធ្វើចឹងបានត្រូវ ហ្នឹងហើយធ្វើចឹងបានត្រូវ អូយសុបាយមែនទេ ហើយណាចាណាហើយចាម៉ាត់អាមុកហ្នឹងទៅណាអស់ហើយ អូម៉ាអាម៉ាត់ទៅណាហើយ មានចាដែរ អើបងអាម៉ាត់ ណ៎ហើយណាទៅយូរហើយ អាណាបងទឿយើង បងទឿយើងអាណាបងចាប់ពូទឿទៅណា នេះបងអាម៉ាត់មកលេងអោបថើពួកខ្ញុំណាដោយពួកខ្ញុំហ្នឹងប្អូនអញ្ចឹងដឹងឋានៈតូចជាងខ្ញុំអត់មកអោបថើបគេ អូ មកគោយើងអត់ស៊ីស្រូវ អូស៊ីស៊ីក៏មិនមែនស្រូវដែរយើងណា វាទៅស៊ីគោអើវាទៅស៊ីគោវាទៅស៊ីស្មៅយតយ គោគោអូវាស៊ីអីយើងច្រើនណាស់គោរបស់យើងវាស៊ីអីស៊ីទៅវាស៊ីស្រូវអ្នកដតីអីវាមិនមែនស៊ីរបស់យើងឯងស្ដាច់ឲ្យយើងមានអំណាច ស្រូវរបស់អ្នកស្រុកអគោយើងស៊ី ហើយយាយមហាក្លឹបការមិនចេញ ឲ្យយើងមានអំណាច ឲ្យយើងស្ដាច់ក្រាញ់ ចង់ស៊ីស្រូវណាស្រីយើងកុំខ្វល់មិនអញ្ចឹងណោះ ហ្នឹងហានេះអ่ะឡំ ហី ហាបងអា គោពីណាបលែស៊ីស្រូវយើងហ្នឹងអឺម្ចាស់ស្រែដែរគោស៊ីស្រូវគោ អូស៊ីអស់ មកយើងទៅលេងណាមកយើងនេះទៅលេងមកយើងទៅលេងណាអូ ស៊ីស្រូវគេអើបងម្ចាស់ស្រែគោស៊ីស្រូវអេចាម្ចាស់គោណាទេប្លែក ណែណែ បងអើយគោស្រូវអើបង ណែហើយមិនវាយវាយគោខ្ញុំចឹង គោស៊ីស្រូវគេណា ហើយណែមកបណ្ណាមកវាយគោខ្ញុំ មកពីណាមកពីចាស់ឲ្យខ្ញុំ មកគោ ខ្ញុំដឹងថាវាយមកពីចៅវាយហើយមិនក៏វាយមកដល់វាយគោខ្ញុំចឹង ណែនាងមុខស្អាតមាត់ស្អាតភ្នែកស្អាតឃ្លៀអន់កុំនិយាយច្រើន ណែកុំចិត្តថាពេកចុះរាល់ថ្ងៃឃ្លាយើងក៏មិនល្អជាងខ្ញុំដែរ បងបើយើងអត់ណាឃ្លាយើងអ តើអ្នកឯងឯងកុំជ្រួញឯងដឹងទេសូម្បីតែអាចគោយើងក៏ប្រាប់បិតាយើងលើកដាក់លើជើងពៀនដែរម៉ែហ្នឹងទុកសម្រាប់ យើងមិនខ្វល់ថានាងជាកូនណាងណាទេប៉ុន្តែយើងខ្ពើមផ្សិតណាស់ ពួកឯងមិនខោមកចាំណាចាំមើលយើងប្រាប់បិតាយើងអត់ចាំទៅប្រហែលជីវិត បដាអីគេអាចយល់ហ្មង អាម៉ាត់ម៉ែយើងដឹងអាម៉ាត់ចាត់ការ ពូចាត់ ចាត់កើចាត់កើ តោះពួកយើងទៅ ចាត់កើ មក មានដាវមានដាវ មកយកគោមកយកគោយើងទៅពេទ្យកាឡម៉ែតតោះ គោយើងយកគោយើងដល់ដល់លួច ចូលមកអូចូល ចាប់ មក មកវាយមែនណា ចូលមក ជប់ ណែ មុនសមទៅក្រមវាយមិន មិនណាដឹងតែអញចាញ់ទេ អញ្ចឹងហ៎ ឈៀឈៀ ហេអត់តចាប់បង បងវិញ អញខ្លាចឈឺឥឡូវកាត់អាឈុតវាយអញនឹងចោលទៅ ឈប់ឥឡូវចាំងាប់ហ៎ ណាណាឆ្ងល់ពួកឯងរើសអើងហើយមិនបាច់អញផងណាយ៉ាអូគេបោចសក់ចឹង អូងាប់មែនហ៎វាយឈឺលើ ម៉ាញួងបែកក្បាលហើយ បាក់បោយសក់បងបងបាបបាទនេះ ឈឺមែនណា មកចាប់ចាប់ចាប់ ងាប់អី ហើយ ស៊ីមកអស់អី ចាប់ហេហើយមិនចាប់ ងាប់បាត់អីដឹង អត់ទេចាប់ទៅតា អូតងាប់វារស់តាមកខំហ៎ អញនេះចាប់ស្រួលស្រួលម៉េះហីអញមកចាប់បានហើយបាយអីទៀតអញចាប់បានហើយទៅបាយទៀត កាន់ដៃគ្នាតិចទៅ បងប្តីឯងដូចជាកាន់ដៃញ័រពេកហើយ ខ្ញុំដូចជាឆ្ងល់ណាស់ហេតុអីបានជាបាត់កូនយើងយូរម្ល៉េះ ប្រហែលជាកូនយើងទៅដើរលេងកម្សាន្តសប្បាយនឹងទេសភាពហើយសប្បាយនឹងអ្វីដែលជាកសិផលរបស់យើងភោគផលពីមួយឆ្នាំទៅមួយឆ្នាំបានល្អអញ្ចឹងគេសប្បាយចិត្ត ក្រែងលោគោវាលួចស៊ីកូនយើងទេ ខ្ញុំក៏មិនដឹងដែរ ព្រោះគោស្ទធំធំណាគោអស់ហ្នឹង ចឹង អស់លោកមហាថ្លឹកតើមានរឿងអី អឺមានគេចូលគាល់ ពីអ្នកណាចេះចង់ជួបយើង ស្ដាច់ក្រាញ់នគរផ្សេង ឲ្យគេចូលមក អូមក ស្ដាច់ក្រាញ់នគរផ្សេងគេមិនលេងនគរយើង ចឹងហ៎ អើសួស្ដីសួស្ដី សូមគោរពសូមគោរព មិនចេះដាច់ក្រាញ់នេះ អូលោកជាមហាថ្លឹកនគរនេះ មែនហើយមែនហើយ លោកកាត់ហើយរីនៅនឹង អូការពិតខ្ញុំមិនកាត់ទេ គឺមន់ចឹកដាច់បាត់ទៅហើយ សំណាងល្អណាស់បានមន់ ចឹកចំណែកលោកវិញ អូខ្ញុំក៏មិនបានកាត់ដែរកើតមកគឺគ្មានតែម្ដង ពីអ្នកគេនេះចាចា រីរីបានជួប យ៉ាងម៉េចនេះស្ដាច់ក្រាញ់នេះមកពីណាចេះ ហើយទៅចឹងទៅ នេះ ហើយមិនទៅចឹងពីអ្នកហ្នឹងហាហើយថៃណា អូពិតជាកាត់មែន អូចុះលោកហេតុអីក៏លេងអញ្ចឹង ណែខ្ញុំមកនេះចង់ជួបលោកម្ចាស់តើលោកម្ ចាស់នៅខាងនេះនៅខាងនេះ អូសូមគោរពស្ដាច់ក្រាញ់ សូមគោរពសូមគោរព អើយល្អណាស់លោកស្ដាច់ក្រាញ់មកពីខេត្តណានគរណា សូមគោរពម្ចាស់ស្ត្រី លោកស្ដាច់ក្រាញ់មកពី ខ្ញុំមិនមែនស្ដាច់ក្រាញ់ស្ដាច់ផ្ទុក គាត់គឺជាមហាថ្លឹកមក ខ្ញុំមហាថ្លឹកទេលោកម្ចាស់ អូមហាថ្លឹក មិនបានចឹង ខ្ញុំស្មានស្ដាច់ក្រាញ់មិញហ្នឹងហើយឯណាស្ដាច់ក្រាញ់ ស្ដាច់ក្រាញ់លោកម្ចាស់ខ្ញុំនៅខាងនោះសូមគោរពអញ្ជើញលោកម្ចាស់ អូថ្ងៃនេះមានជំនុំដ៏ពិសេសហើយលោកម្ចាស់ ទាំងអស់គ្នាស្ដាច់ក្រាញ់ អេដូចជាអឹកធឹកខ្លាំងមែនទេនេះ អូប្រហែលជាគឺអ្នកមានខ្លាំងហើយណា ចាប៉ិតមែនហើយពុកវា អ្នកសូមជំរាបសួរ អូសូមជំរាបសួរលោកបង ទេនគរអ្នកដូចជាសុខដុមរមនាដល់ហើយអ្នក អូសុខសប្បាយណាស់នគររបស់ខ្ញុំអូលោកមានកូនស្រីស្អាតណាស់នេះ មែនទេ យ៉ាងម៉េចទៅវិញ ប្រពន្ធ អូអូ ច្រឡំ មេងម៉េះមេងម៉េះអត់ទេមេងម៉េះ អ្នកប្រពន្ធស្អាតដល់ហើយ បាទប្រពន្ធខ្ញុំស្រឡាញ់គ្នាណាស់សប្តាហ៍ថ្ងៃនេះ អញ្ចឹងហ៎ ស្រឡាញ់គ្នាខ្លាំងហ្នឹងមែនទេ បាទ ខ្ញុំក៏អញ្ចឹងដែរ បានទេដៃ តាំងពីរៀបការជាមួយគ្នាមកនោះបានកូនមួយហើយឮតំណែងថាអ្នកមានកូនកំមុំដល់ទៅ3 អូមានបានន័យថាស្ដាច់ក្រាញ់ស្រឡាញ់គ្នាដែរហ៎ ស្រឡាញ់តា អូឥឡូវស្ដាច់ក្រាញ់ជួយថើបគ្នាមកខ្ទើដល់ខ្ញុំមើលតិចមើល អត់ទេមកនគរអ្នកអញ្ចឹងលាក់ទោស ខ្ញុំជួយណែនាំឲ្យតា កុំអីអីអ្នក ពួកលៃលោក និយាយពីបងប្អូនអ្នកស្រុកអ្នកភូមិនគររបស់អ្នកហ្នឹងសុខសប្បាយធម្មតាទេអី អូសុខណាស់ សប្បាយជាទេសុខ បាទ សុខទាំងកូនស្រី ហើយខ្ញុំក៏អរគុណដែរដែលខាងនគរអ្នកហ្នឹងជួយទិញរបស់របរផលឡានុផលផលដំណាំផ្សេងផ្សេងពីនគរខ្ញុំ ជួយទៅវិញទៅមកណា ហើយខាងខ្ញុំក៏ទិញអីវ៉ាន់ផ្សេងផ្សេងពីនគររបស់អ្នកដែរ ហើយអញ្ជើញមកមានការអីដែរអ្នកចង់បានសមិទ្ធផលអីពី មកហ្នឹងមានការអូន អូ ណែ គឺចេះទេលោកម្ចាស់ចេះទេ មិនចេះ មិនអូន ណែខ្ញុំមកនេះគឺចង់មកបបួលអ្នកលេងស៊ីគូអ่ะ អេមិនមែន តែចឹងវិញ ដូចមែនទេបងហី ច្រឡំប្រូលទេ ដូចមែនទេណា ដូចមែនទេខ្ញុំមកនេះចង់ជំរាបជូនអ្នកទាំងពីរ ចា គឺថាមកហ្នឹង បងអញនិយាយ មើលបាច់អូននិយាយមក អញខ្លាចនេះ អូយមកចឹងនេះហ្នឹងហ្នឹងអស់អស់គាត់ទៅខាងនោះ បងនិយាយទៅណា ឆាប់ឆាប់និយាយមកខ្ញុំចង់ជំរាបថាខ្ញុំមានកូនប្រុសមួយ អូ កូនប្រុសបដូលចិត្ត ប៉ុន្តែឮតំណែងថានគរអ្នកហ្នឹងសបោគោប៉ុន្តែមានគោឈ្មោលតែពីរចឹង អូគោខ្ញុំច្រើនណាស់តែគោឈ្មោលមានតែពីរទេ អូហើយ បង មិនចេះនេះអញ្ជើញមានប្រសាសន៍មកលបង លោកប្តីនិយាយទៅណាល្អជាង អញ្ចឹងនិយាយមក លបងរដងបកែណាថ្ងៃហ្នឹងមិនក៏អឹមអៀនអញ្ចឹងលបង មិនកូននិយាយបានទេ រឿងវាចេះអ្នកខ្ញុំមកនេះចង់ជំរាបថាខ្ញុំមានកូនប្រុសមួយ បាទអូសាច់ស្អាតណាស់មើលណោះអូរៀងទៅក៏ស្វែលនេះបាទ កូនប្រុសហ្នឹងដូចជាអត់ឃើញមុខផងហ្នឹង បាទកូននៅនគរខ្ញុំហ្នឹងគ្រប់អាយុ18បិទមុខអត់ឲ្យឃើញមុខទេ អត់ពេញកន្លោះ ចឹងអត់18ហ្នឹងគេបិទមុខអត់ឲ្យឃើញ មួយឆ្នាំទេ19បើកវិញហើយ អូចូលមលុបហ៎ ចូលមលុប មិនចូលមលុបទេទំនៀមទម្លាប់ ចា ចង់ជំរាបជូនអ្នកចេះបាទអ្នកទាំងពីរ បាទ បាទខ្ញុំមកនេះនិយាយ អត់អីទេកុំអេះអញ ជឿចាស់ជឿចាស់ ចាបងនិយាយទៅអូនអត់ហ៊ាននិយាយទេបងនិយាយទៅ ស្ដីទៅដឹងកូនអ្នក អូប្រពន្ធសម្លាញ់អូស្ដីទៅដឹងកូនយើងណាអូនក ុំសូវគៀកពេកប្រពន្ធស្អាតសាច់ស្អាត អូមផ្លេតចង់បង ធ្វើចឹង ស្អីទេបង នេះ បាទ អ្នកដូចជា បាទនេះបើជាដោគ្នាប្រហែលនេះ ចាអង្គស្ពានមានមេត្រីស្ដីត្រឹងកូនអ្នក អូនេះយ៉ាងម៉េចដែរប្រពន្ធសម្លាញ់អូនថា ចាឲ្យ កូនប្រុសខ្ញុំតែមួយទេថ្នាក់ថ្នម ស្រីរបស់យើងពេញចិត្តហើយឲ្យកូនប្រុសអ្នកខាងនោះល្អយើងក៏សម្រេចចិត្តលើកូនហើយក៏មិនຕົកកូនដែរ អីបណ្ណានោះស្រេចតែអ្នកប្រកបមកចុះ បាទមិនទេខ្ញុំឥឡូវខ្ញុំអាកាត់ជំនួសកូនគាត់តែសុំមើលមុខកូនកន្លោះបន្តិចទេបាទ សុំមើលមុខចា សុំមើលបន្តិចទេ អូ កូន កូនមានម្ដាយ អូតបាក់ ខុសតំណបន្តិចណាកូនណា សង្គមស្លូតបូតឲ្យកូនសម្លាញ់ មើលកូនកូនកូនប្រុសមកនេះមើលមើលកូន ខ្ញុំ មកឈរកដាលនេះតិចមើល បាទមកកូនមកឈរ ចាំឥឡូវកូនមកចាំមុខឲ្យកូនណា អេសុំមើល ចាំម្ដាយបើកមុខឲ្យណាកូនណា ខ្ញុំពិនិត្យមើលឲ្យច្បាស់ដឹងហ្មងបាទកូនហ្នឹងវាអាម៉េចដែរបាទ អេអេអូយអ្នកផ្អើលអីហ្នឹងផ្អើលអី អីមិនចឹងអីលោកប្តីមានរឿងអីកើតឡើងហ្នឹង ឈប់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 ផ្អើលអី អូអីមិនចឹង ដឹងខ្លួនឯងហ្មង ហើយអ្នកផ្អើលអីមកនេះសម្រួលអារម្មណ៍សម្រួលអារម្មណ៍ មិនទេលោកម្ចាស់ កូនកូនប្រុសខ្ញុំ សម្លាញ់ហើយងាប់ខ្ញុំហើយ ឆ្លងប៉ោងអ្នកឆ្លងប៉ោង នៅខាងនេះមិនចឹង អូ កូនប្រុសខ្ញុំមានតែមួយបាទ កូនមានម្ដាយកូនមកនេះកូនមក ណែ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 ព្រលឹងតូចព្រលឹងធំមកវិញមកទៅពាក់វិញសិនណានេះ ឥឡូវកូនដោះ បាទនេះកូនខ្ញុំបាទថ្នមណាខ្ញុំឲ្យធ្វើកិច្ចការធ្ងន់នេះទេ ខ្ញុំមិនស្អប់ខ្ពើមសម្រស់អីទេតែគាត់ថាមិញខ្ញុំពញាក់ខ្ញុំវាភ្ញាក់ណា បាទចឹងទេខ្ញុំស្មានតែមានរឿងអី អត់ទេព្រោះថាខ្ញុំមិនស្អប់ខ្ពើមនឹងសម្រស់រូបសម្បត្តិគាត់ទេ អរគុណណាបាទអរគុណណាអញ្ចឹងយើងរកពេលរកវេលាត្មងទៅអី កូនហ្នឹងរៀនអីសូត្រអីបានដល់ថ្នាក់ណារៀនដែរឲ្យទៅសាលាតាប៉ុន្តែរៀនជាង10ឆ្នាំហើយនៅថ្នាក់ទី1ដែរ ស្រឡាញ់គ្រូពេក ស្រឡាញ់គ្រូពេកនៅថ្នាក់ទី1ដដែល ទី1ដដែល អូណែ អ្នកគិតយ៉ាងម៉េចដែរអ្នក កូនសម្លាញ់ ដូចជាមិនកើតទេរៀនស្រឡាញ់គ្រូរហូតចឹងមិនកើតទេ ណែ បាទអូយអរគុណណាស់បាទគិតគូពេលវេលាថ្ងៃណាដែរ ណែ តែវេលាតែហ្មងទៅ ឲ្យកូនទៅរៀនអស់ថ្នាក់សិនខ្ញុំឲ្យ ចាព្រោះថារៀនដូចនៅស្រឡាញ់គ្រូរហូតចឹងចង់ឲ្យគាត់បដូរផ្លាស់គ្រូខ្លះ ចឹងអូនទៅរៀនវិញហ៎ ហ្នឹងហើយទៅរៀនមួយណាចាំអ៊ំទុកកូនឲ្យមិនអីទេ ហ្នឹងហើយពុកឲ្យម៉ែឲ្យកូនទៅរៀនទៅសូត្រដែរតែកូនរៀនថ្នាក់ដដែល10ឆ្នាំជាង ព្រោះខ្ញុំត្រូវការអ្នកមានចំណេះដឹងយកមកគ្រប់គ្រងនគរខ្ញុំដែរ ខ្ញុំយល់ហើយនេះខ្ញុំយល់ហើយព្រោះថាតែកាលណាទុកដាក់កូនចៅទៅឲ្យកូនមានប្តីមានស្រីអត់មានចំណេះវិជ្ជាអីអញ្ចឹងក៏វាមិនល្អដែរក៏ប៉ុន្តែខ្ញុំទម្រាំដាច់ចិត្តហ៊ានសួរអ្នកអញ្ចឹងណា ឥឡូវអីទេខ្ញុំមិនខឹងមិនសប្បាយអីទេណាកុំអន់ចិត្តណា បាទមិនអន់ចិត្តទេ បើថាអញ្ជើញទៅវិញអីវ៉ៃអវ៉ាន់ដែលយកមកហ្នឹងទុកនឹង ចាទេមិនអីទេអ្នកជ្រុលតែអ្នកមិនទទួលកូនខ្ញុំទៅហើយខ្ញុំសុខចិត្តយកទៅវិញទាំងអស់ហ៎កូនយើង តោះលោកបើគេមិនឲ្យយើងត្រឡប់ អ្នកទាំងអស់គ្នាទៅយកកុំឲ្យសល់អីមួយណាវាសិននេះអ្នកណា អរគុណណាស់ចិត្តបានណាបាទ ទៅផ្លូវហ្នឹង អ្នកខ្លាចអូន សាច់ដាក់តែអញរហូតខ្លាច ឥឡូវកូនស្រីយើងរបស់យើងនៅណា ណែមកលោកមហាថ្លឹកហេតុអីបានជាបាត់កូនយើងយូរម្លេះ ទៅប្រពៀតព្រៃ នេះប្រពៀតព្រៃព្រៃតិចអស់ហើយទេ ដើរលេងនឹងព្រៃ អើដើរលេងព្រៃហ៎ អូខ្ញុំទៅតាមសិន ចា តាមអាចារ្យអាមាត្យនោះមិនក៏បាត់សិន អើមក អូហេមកទៀតហើយអូនហើយនេះម៉េចមានរឿងអីកូន បងអ្នកម៉ែបងនៅលេងវាយកូនយើងមកចិត្តងាប់ ចេញអើអេ នោះឥឡូវអាម៉ាត់យកមកអើយបង អ្នកណាគេក៏ថ្លើមធំម្លេះ អូធំទេធនមកហ្នឹងអូអាពីរអ្នកបងប្អូនទៅ វាយកូយើងណា ឯងឆាប់គួយចុះភ្លាមឯងហើយមានហ៊ានមើលងាយស្ដាច់ក្រាញ់ព្រោះរបស់យើងសំបីតែអាចវាជុះមកក៏យើងឲ្យគេត្រង់ទុកដែរ មកនេះមក ហោមយើងសុកចិត្តយកថងខ្មៅតាមខ្ចប់ ចុះស៊ីតម្រង់ទៅ អញដងកើតដែរអាខ្ចី ទៅចាប់ចោលមិនបានមកនៅចិត្តកូនស្រីយើងរហូតចឹង ឆាប់សម្លាប់វាចោល សម្លាប់ ជប់បង ឲ្យណានិយាយច្រើន ជប់ មានសិទ្ធតវ៉ាចុងក្រោយទៀតមែនទេ មុនខ្ញុំស្លាប់ខ្ញុំសុំមើល អីគេ CTN My TV សិនមើលអីគេ មើលនេះបង្ហើយហ្មង ណែពួកឯងគួយទៅអីមិនក៏មិនសម្លាប់វាចោល ចាំខ្លាញ់ខ្ញុំឃើញរូបភាពខ្លាញ់ខ្ញុំឃើញរូបភាពខ្លាញ់មកមើលទីមក ហើយឃើញលើចង់ងាប់មកគេឯមើលហើយលើចង់ងាប់មក ណែណែឯងមើលអាបកាច់ពិធីកមកដូចឯងចឹង អាបងល្អល្អ នេះអាពាក់មីអើ អាចារ្យនេះមើលស្អីនេះ អាហ្នឹងគេហៅស្អីអាហ្នឹងគេហៅស្អីគេហៅស្អីគេ ហីស្អីបាច់នេះកម្មវិធី CTN និង My TV នេះហីមិនមានកម្មវិធីច្រើន ណាចាំយើងមិនដែរឃើញ ឯងដែរមើល ណែសុំមើលតិចសុំមើលតិចសុំ អត់ឲ្យមើលទេ អញសុំ ចង់សម្លាប់សម្លាប់ទៅកុំទៅដើមមើលរបស់គេ អញសុំមើលតិចមក ងាប់ប៉ាចិត្តក្រក់ណា យើងគឺជាស្ដេចក្រាញ់សូមប្រកាសដល់និមន្តសពមុខមន្ត្រីទាំងអស់ថាអ្នកទាំងពីរនេះគឺយើងត្រូវដោះលែងមិនឲ្យប្រហារជីវិតទេ យើងអត់សម្លាប់ទេ ហើយឆាប់រៀបចំពិធីរៀបការជាមួយកូនស្រីរបស់យើង យ៉ា ឯងមើលគេមានកម្មវិធីល្អៗមែនទេតែមុននឹងដល់កម្មវិធីការរបស់យើងនោះឯងរៀបចំ LED ដាក់គ្រប់ភ្លើងស្តុបផ្លូវកែងកន្លែងណាឯងរៀបចំមកពេញនគររបស់យើងលឺ អឺបែរហើយរៀបចំ LED ហេហេបាយខ្ញុំមកអញឲ្យកូនអញមើលម្ដង ឥឡូវយើងសម្រាប់ចិត្តថាយើងលើកកូនឲ្យឯងទាំងពីរនាក់ណាដោយសារឯងទាំងពីរនាក់អ្នកមានសមត្ថភាព វិញហើយ ចា បាទអរគុណណាស់ចាំចាំចាំខ្ញុំណែនាំឲ្យកម្មវិធីច្រើនណាស់ក្នុងនោះ អរគុណអរគុណដែលបានណែនាំឲ្យតែ CTN និង My TV ជូនដល់ទស្សនិកជនបានទស្សនាចាអរគុណដល់លោកលោកស្រីអ្នកនាងកញ្ញាទាំងអស់ដែលបានតាមដានទស្សនានៅក្នុងការផ្សាយផ្ទាល់របស់បណ្ដាញស្ថានីយ៍ទូរទស្សន៍ CTN និង My TV របស់យើងខ្ញុំនៅក្នុងរាត្រីនេះចានៅក្នុងរាត្រីនេះមុននឹងគោរពលាពីទស្សនិកជនយើងខ្ញុំទាំងអស់គ្នាក៏មានបទចម្រៀងរួមគ្នាមួយបទបទចម្រៀងនេះគឺជាការលើកទឹកចិត្តហើយក៏ដូចជាការថ្លែងអំណរគុណចំពោះទស្សនិកជនទាំងអស់ដែលតែងតែគាំទ្ររបស់បណ្ដាញស្ថានីយ៍ទូរទស្សន៍កម្ពុជា CTN រាល់កម្មវិធីផ្សេងៗរបស់យើងខ្ញុំអស់រយៈកាលជាង12ឆ្នាំដែល CTN និង My TV បានដំណើរការជូនដល់ទស្សនិកជនដែលទស្សនិកជនតែងតែមានការគាំទ្រជារៀងរហូតមក CTN និង My TV សូមសន្យាថានឹងបង្កើតនៅកម្មវិធីដ៏ល្អៗ